ផ្សេងទៀតអញ្ចឹង ពីមុនធ្លាប់មាន ហេតុអីបានម៉ែបង្កើតតែមួយអញ្ចឹង ជាម្ដាយត្រូវការពេលដើម្បីរៀនអាគារនេះធ្វើឡើងដើម្បីផ្ដល់ឲ្យមនុស្សនូវឱកាសទី2មនុស្សទី1គឺជាកូន កូនស្រីផ្លូវនេះប្រហែលជាមិនងាយស្រួលទេពិភពខាងក្រៅគឺគ្មានជីវិតរស់នៅទេតែម៉ែចង់ឲ្យកូនក្លាយជាស្ត្រីពេញលេញម្នាក់ទើបយើងអាចធ្វើរឿងនេះជាមួយគ្នា ម៉ែមែន អេឆាប់បើកទ្វារ មិនក៏មីងមិនមានប៉ះពាល់អញ្ចឹងដោយសារការរាលដាលនៃជំងឺនោះអី អ្នកណាប្រាប់ឯងបែបនេះ តើម៉ែមានដឹងអត់ថាខាងក្រៅមានមនុស្ស ម៉ែក៏ភ្ញាក់ផ្អើលដោយកូនដែរទីនេះមានមនុស្សយន្តមែនទេ អ្នកម៉ែអត់ដូចអ្វីដែលមីងគិតទេគាត់មើលថែខ្ញុំពេញមួយជីវិតហើយ ឯងមិនបានឃើញនៅអ្វីដែលពួកគេបានធ្វើទេ មិនមែនជាម៉ែទេ ម៉ែបានប្រាប់កូនហើយថានៅខាងក្រៅគ្រោះថ្នាក់ណាស់ម៉ែសង្ឃឹមថាកូននឹងឃើញថាម៉ែមិនដូចអ្នកដែលធ្វើបាបគេទេមនុស្សយន្តនោះមិនមានអារម្មណ៍អីចំពោះឯងទេឯងមិនគួរនៅទីនេះទេម៉ែបានរកឃើញរបស់ខ្លះដែលមានបញ្ហាភ្ញៀវរបស់យើងគឺមិនមានភាពស្មោះត្រង់ជាមួយយើងទេកូនស្រីម៉ែដឹងថាកូនខ្លាចតែកូនមិនចាំបាច់ខ្លាចទេតែម៉ែមានដែរធ្វើបាបកូនទេបញ្ហានោះគឺពេលវេលាដល់ហើយ ស្រីម្នាក់នេះមិនខ្វល់ពីអនាគតទេគេខ្វល់តែពីខ្លួនគេនាងពិតជាគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់នាងជាគ្រោះថ្នាក់យើងមិនអាចទទួលនាងទេមិនអាចទេ អ្នកម៉ែ កូនស្រីពេញមួយជីវិតកូនម៉ែបានបង្រៀនកូនឲ្យគិតវែងឆ្ងាយគ្រប់យ៉ាងដែលម៉ែធ្វើគឺដើម្បីការពារកូន